ខ្ញុំមកកាន់នេះដែរយើងខ្ញុំបាទតំណាងមកខាងក្រុមរបាំសូមស្នើដល់បងបងយើងដែលអ្នកថតកាមេរ៉ាសូមថយក្រោយបន្តិចទៀតបាទសូមស្នើដល់បងបងយើងថតកាមេរ៉ាថយក្រោយបន្តិចទៀតបងបងខាងក្រោយគេទស្សនាផងបាទសូមអរគុណយាយតាញោមចំពោះថ្វាយរិស័តដល់ក្រុមរបាំសូមថយក្រោយបន្តិចទៀតបងយើងចំពោះថ្វាយរិស័តជូនដល់ភ្ញៀវកិត្តិយសនៅខាងក្រោយចូលស្នើដល់អស់ហើយបាទថយក្រោយជួយជួយកាយវេជាបាទសូមអរគុណព្រះសង្ឃ ta nhân nhân chỉ có thể bỏ ra tăng nằm mô tỏ này nằm mô ta xa bằng cầu hạ ta